ពុទ្ធបរិស័ទមហាបរិស័ទទាំងឡាយពុទ្ធឯកការសានិឯងគឺព្រះអង្គមានកម្ពស់រហូតទៅដល់180ហត្ថគឺស្មើនឹង180ម៉ែត្រកម្ពស់បើសិនជាទូលថ្វាយ